អារសរេមុខព្រះអង្គនេះណែមានគេត្រូវការណាបងប្អូននៅគេកក់លុយបាត់ហើយ បែរថានឹងពងសរេរវាយពាក់មីវាយឲ្យគេឥឡូវទៅធ្វើឲ្យបានវាយពាក់មីប៉ុន្តែឥឡូវនឹងឃើញចេកម៉ែវាដាក់សែនហ្នឹងឥឡូវនឹងសុំសបកលោកតាមកអងបងប្អូនហើយចេកអាហ្នឹងគេហៅចេកពងមាន់ណាអានេះផ្អែមក៏អូបបដោយណាបងប្អូនដាក់កន្លះស្និតអស់លីងដែរហ្នឹងណាដាក់មានកម្លាំងទេអាធ្វើការបងប្អូនដាក់តែយើងទុកចោលស្ដាយវាណាបងប្អូនអញ្ចឹងដាក់ទៅដែលអស់កន្លះស្និតនឹងបដ ாய் ណាប៉ុន្តែចេកនឹងក៏អូបឆ្ងាញ់ណាបងប្អូនចេកអាចេកពងមាន់ហ្នឹងហើយសុំសបកលោកតាមកគេសែនរួចហើយយើងបដ ாய் នឹងដាក់ឲ្យមានកម្លាំងតិចដាក់ហើយទៅគាត់មានកម្លាំងធ្វើការទៀតថារៀបចំនឹងធ្វើនឹងហើយទៅនឹងងាកទៅឃើញចេកយើងដាក់តិចសិនណា។